សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យ please មកបង្ហាញអ្នកទាំងអស់គ្នាហើយនឹងបង្ហាញលំអិតបន្តិចអញ្ចឹងថាតើពាក្យ please ហ្នឹងណា please ហ្នឹងមានន័យនឹងការប្រើប្រាស់បែបណាខ្លះណាតើពាក្យ please ហ្នឹងមានន័យនឹងការប្រើប្រាស់បែបណាខ្លះអូខេអញ្ចឹងថ្ងៃនេះយើងនឹងមើលលំអិតទាំងអស់គ្នាណាចោះចំណាយពាក្យ please មាន ED វិញមិនវិញ អញ្ចឹងអឺខ្ញុំនឹងជាជាងធ្វើវីដេអូក្រោយមួយទៀតជាបញ្ចុលអំពីពីាក please មាន ID ហ្នឹងណាព្រោះអ្នកខ្លះអឺនៅមិនទាន់ដឹងនៅឡើយទេហើយអ្នកណាដែលមិនទាន់ដឹងថាអត្តន័យនៃពីាក please មាន ID ហ្នឹងសូមជួយខមមិនប្រាប់ផងណាថាមិនទាន់ដឹងដើម្បីឲ្យខ្ញុំនឹងប្រញាប់ធ្វើវីដេអូហ្នឹងអូខេតោះយើងចាប់ផ្ដើមជុលមើលតែម្ដងអញ្ចឹង please ណាអឺ ផ្នែកពាក្យវាជា adverb ទី1ណាហើយ please នឹងអាចមិនឌីណា please ទេណា please គឺទី2គឺជាកិយាសព្ទណាអញ្ចឹងបើសិនជា adverb ណាយើងទៅទុទែងបកប្រែថាសូមណាឬក៏ពេលខ្លះអាចបកប្រែឬក៏ពេលខ្លះយើងប្រែទៅតាមសាច់រឿងរបស់វាណាអត់ទៀងទេអញ្ចឹងយើងនឹងមើលទាំងអស់គ្នាលំអិតតែម្ដងហើយ please មួយទៀតជាកិយាសព្ទបកប្រែថាបំពេញចិត្តឬផ្គត់ចិត្តឬក៏តម្រូវចិត្តណា យ៉ាងមានពីរនឹងណា please នឹងអូខេអូខេចំណាយ apply ដែលនិយាយដែលជាគុណនាមនឹងជាគុណកិយានឹងអាចមានការប្រើប្រាស់ចំនួន5បែបណាអញ្ចឹងខ្ញុំលំលំអឹតបង្ហាញអ្នកនរទាំងអស់គ្នានៅខាងខាងក្រោយប៉ុន្តែដោយសារតែ please ជាកិយាសព្ទនឹងឃ្លីខ្ញុំនឹងនិយាយ please នឹងមុនណាអាជាកិយាសព្ទនឹងមុនណាអូខេតោះយើងចាប់ដើមជួលមើលតែម្ដង អញ្ចឹង please ជាកិយាសព្ទណា please ជាកិយាសព្ទអាយើងបកប្រែថាបំពេញចិត្តឬក៏ផ្គាប់ចិត្តឬក៏ដំរូវចិត្តអ្នកណាម្នាក់ណា to please somebody ណាបំពេញចិត្តអ្នកណាម្នាក់ឬក៏ដំរូវចិត្តអ្នកណាម្នាក់អូខេអញ្ចឹង i don't like to please anyone ឥឡូវយើងមកឧទាហរណ៍ណា i don't like to please anyone យើងអញ្ចឹងខ្ញុំណាមិនចូលចិត្តណា គបចិត្តអ <ings> ្នកណាគេទេឬក៏ខ្ញុំមិនចូលចិត្តបំពេញចិត្តអ្នកណាគេទេណាអូខេ I don't like to please anyone ឬក៏តម្រូវចិត្តអីចឹងទៅណា She is hard to please ណា She is hard to please នាងព <tama> ិបាកបំពេញចិត្តណាស់ឬក៏នាងពិបាកគបចិត្តណាស់ ណែអ្នកខ្លះស្រឡាញ់ស្រីទៅដល់ពេលខាងស្រីនឹងគាត់ទៀមទីនេះនោះប្របាកគប់ចិត្តយ៉ាងថា she is hard to please ណែឬក៏ she is difficult to please នាងពិបាកផ្គាប់ចិត្តណាស់ឬក៏នាងពិបាកតម្រូវចិត្តណាស់ Don't please anyone ណែ Don't please anyone សូមកុំផ្គាប់ចិត្ត អ្នកណាម្នាក់ណាឬក៏សូមកុំតម្រូវចិត្តអ្នកណាម្នាក់ណាឬក៏សូមកុំបំពេញចិត្តអ្នកណាម្នាក់ធ្វើតែតាមចិត្តខ្លួនឯងបានហើយចង់និយាយអញ្ចឹងណា Don't please anyone អ្ម្បាច់ផ្គាប់ចិត្តអ្នកគេទេណាអូខេ I try to please her I try to please her ខ្ញុំព្យាយាមបំពេញចិត្តនាងឬក៏ខ្ញុំព្យាយាមផ្គាប់ចិត្តផ្ចិត្តនាងអីចឹងទៅណា You are hard to please nah you are hard to please ឯងពិបាកបំពេញចិត្តណាស់ឬក៏ឯងពិបាកដម្រូវចិត្តណាស់ណែម្ដាយម្ដាយតែឯងតថាឲ្យកូនទៅពេលកូនប្របាក់ដម្រូវចិត្តណាស់វាទាននេះវាទាននោះមិនដេញអីក៏មិនត្រូវធ្វើអីក៏វាមិនត្រូវចិត្តវាហ្នឹងគេហៅថា you are hard to please ឯងពិបាកបំពេញចិត្តណាស់អូខេសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតហើយខ្ញុំនឹងផុសជាបន្តបន្ត Okay ឥឡូវចូល please ដែលយើងជា adverb នេះមានចំនួន5ចំណុចខ្ញុំនឹងលើកម្ដងមួយចំណុចមួយចំណុចមកបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងចំណុចទី1ណា please is used to make a request more polite អញ្ចឹង please នឹងប្រែចំណុចទី1គឺប្រែសម្រាប់ធ្វើឲ្យអាចការស្នើសុំរបស់យើងណាណា more polite ណាគួសំជាងមុនណាគួសំជាងមុនបើយើងដាក់ please មិនសូវគួសំទេតែដាក់ please ចូលមកគួសំជាងមុនឥឡូវយើងមើលឧទាហរណ៍ Can I borrow your phone? Can I borrow your phone? អញ្ចឹងយើងថាតើខ្ញុំអាចខ្ចីទូរស័ព្ទរបស់អ្នកបានទេ?ណាអូខេប៉ុន្តែយើងអាចនិយាយមួយបែបទៀតឲ្យប្រយ័ត្ន please គឺ Can I borrow your phone please? Can I borrow your phone please? អញ្ចឹងមានន័យថាតើខ្ញុំអាចខ្ចីទូរស័ព្ទរបស់អ្នកបានទេ?អញ្ចឹងប្រយោគខាងក្រោមនេះគឺគួសមហ្នឹងអញ្ចឹងការដាក់ please ហ្នឹងជួយឲ្យការស្នើសុំរបស់យើងគួសមឬក៏ថាថាគឺថាមានលក្ខណៈល្អជាងមុនអីចឹងទៅ។អូខេ? Brush your teeth ណាយើងប្រាប់នាងថាមានថា brush your teeth ណាអញ្ចឹងអាដុស សោមដុសធ្ម enfin េញយើងប្រាប់គេដុសធ្មេញផងណាដុសធ្មេញផងប៉ុន្តែដល់ពេលយើងថែម please brush your teeth ប្រាប់សោមណាសោមដុសធ្មេញផងយើងស្នើឲ្យគេដុសធ្មេញឬក៏យើងអាអាអាសុំឲ្យគេដុសធ្មេញអញ្ចឹងដល់ពេលយើងចង់ឲ្យវាសុភាពរិយសារជាងនឹងឬក៏គួរសមជាងនឹង please brush your teeth សោមដុសធ្មេញរបស់របស់អ្នកអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់ទីមួយរបស់ពាក្យ please โอเคឥឡូវយើងបន្តទៀតយើងនិយាយអំពីទីតាំងនៃពាក្យ please ណាអញ្ចឹងទីតាំងទី1គឺទីតាំងនៅខាងចុងនៃប្រយោគណាភាកច្រើនគេប្រើនៅខាងចុងនៃប្រយោគអាទី2គឺទីតាំងនៅខាងមុខប្រយោគណាអាចមានដែរតែកម្រមានហើយទី3គឺនៅកណ្ដាលណាហើយបើសិនជា please នៅកណ្ដាលគឺសម្រាប់ការស្នើសុំកម្រិតខ្លាំងណាមានថាតម្រូវការនៃអាការចង់ផ្ដាល់ឲ្យហ្នឹងគឺខ្លាំង Okay. Okay. ឥឡូវទីតាំងនៅខាងដើមប្រយោគឥឡូវយើងមើល Could I borrow your phone please? អាចតើខ្ញុំអាចខ្ចីទូរស័ព្ទរបស់អ្នកបានទេ?មិនថាតើខ្ញុំអាចសុំខ្ចីទូរស័ព្ទរបស់អ្នកបានទេ?អញ្ចឹងគេដាក់ខាងក្រោយនឹងគេទូទៅគេដាក់ខាងក្រោយអញ្ចឹងណាប៉ុន្តែក៏មានដែរណាទីតាំងនៅខាងមុខគឺ Please could I borrow your phone ឬក៏ Please could, uh, would you carry my laptop. អញ្ចឹង please would I borrow your phone បបថាតើខ្ញុំអាចសុំខ្ចីទូរស័ព្ទរបស់អ្នកបានទេឬក៏សុំជួយកាន់ laptop ខ្ញុំបានទេអាទីពីរនេះអញ្ចឹងណាអូខេអូខេឥឡូវមើលទី3 Could I please ね could I please borrow your phone ឃើញហ្អេអញ្ចឹង please នេះគឺ អមាន័យដោយគ្នាប៉ុន្តែគ្រាន់តែថាកម្រិតនៃការស្នើសុំហ្នឹងគឺយើងមានម្រើការខ្លាំងការសុំលើកដាក់អង្វរណា Could <coughs> I please borrow your phone តើខ្ញុំអាចសុំសុំអង្វរសុំខ្ចីទូរស័ព្ទប្រើបានបន្តិចអត់ បានអត់អីចឹងទៅណាអូខេចឹងកាលណានៅកដាលនឹងគឺមានន័យថាការស្នើសុំក្នុងកម្រិតខ្លាំង Would you please carry my laptop ណា Would you please carry my laptop ខ្ញុំសូមអង្វរសូមជួយកាន់ laptop ខ្ញុំបានជួយស្ពី laptop ខ្ញុំបានអត់ឬក៏កាន់ laptop ខ្ញុំបានអត់បើខ្ញុំលវល់ខ្ញុំពិបាកខ្ញុំហត់ពេកឧទាហរណ៍អីចឹងណាអូខេអូខេតោះយើងតទៅទៀតចំណុចទី2ណា Please នឹង use please with imperative យ៉ាងការប្រែ please នឹងជាមួយប្រយោគបង្កប់បញ្ជាណាបងប្អូនធ្លាប់ស្គាល់ប្រយោគបង្កប់បញ្ជាអត់ប្រយោគបង្កប់បញ្ជាគឺជាប្រយោគដែលយើងប្រាប់គេឲ្យធ្វើអ្វីមួយឬក៏យើងបញ្ជាគេឲ្យធ្វើអ្វីមួយគេហៅថាប្រយោគបង្កប់បញ្ជាណាអត់មានពាក្យធានទេ please close the door ណា please close the door អញ្ចឹងសូមសូមបិទទ្វារណាណាជាងប្រើពាក្យសូមបែបយើងប្រាប់គេតាមដងបិទទ្វារណាយើងក៏សូមបិទទ្វារផង แหนมีន័យខុសគ្នាណាឬក៏ close the door please ណាយើងប្រើ please close the door ក៏បាន close the door please ក៏បានណាអូខេប្រើក្នុងប្រយោគបង្កប់បញ្ជាណាអញ្ចឹងសូមបတ်ទ្វាណាបတ်អញ្ចឹងបើប្រើសូមបတ်ទ្វាដូចៗគ្នាណាយើងបង្កប់ឬបញ្ជាគេ please give me the key ណា please give me the key ណាសូម អោយសៅមកខ្ញុំណាសូមអោយសៅមកខ្ញុំឬក៏ give me the key please ណាក្នុងប្រយោគបកខ្មជាគេប្រើ please នឹងដើម្បីជួយណា a please stop talking ឬក៏ stop talking please បកប្រែថាសូមឈប់និយាយណា បានដូចគ្នាដាក់ពីមុខក៏បានដាក់ពីក្រោយក៏ក៏បានមានន័យដូចគ្នាបេះបិទ100%តែម្ដងប៉ុន្តែបើដាក់ពីក្រោយត្រូវដាក់ខម្មាមុនរីហើយបាន please ណាបើដាក់ខាងមុខមិនបាច់ទេណាអូខេអញ្ចឹងអឺអញ្ចឹងនៅក្នុងទម្រង imperative គឺ a please ដាក់ខាងមុខក៏បាន please ដាក់ខាងក្រោយក៏បានតែ please ដាក់កណ្ដាលអត់បានទេអត់ត្រូវទេអូខេតោះយើងតទៅទៀតចំណុចទី3 use please to accept think politely ណា use please to accept think politely អញ្ចឹងប្រើប្រើ please នឹងណាដើម្បីទទួលយកអ្វីមួយណារបស់អ្វីមួយឬក៏អ្វីមួយឬក៏រឿងអ្វីមួយដោយគួដោយគួសមណាទទួលអ្វីមួយដោយគួសមអូខេអាចទទួលរបស់អាចទទួលអីផ្សេងទៀតចេះអូខេ waiter អញ្ចឹងអ្នករត់តុកគាត់ថាអឺអ្នករត់តុកគាត់ថា what would you like to drink ណែ what would you like to drink អញ្ចឹងយើងថា coke please ណែអូខេ coke please អញ្ចឹងយើងប្រាប់គេថាអាឲ្យយកយក coke នឹងកូកាកូឡាណែយកកូកាកូឡាចុះណែយកកូកាកូឡាចុះឬក៏អាយកកូកាកូឡាចុះឬក៏ស้มកូកាកូឡាចុះណែយេ coke please ណែ would you like uh, to drink would a uh, what would you like to drink តើអ្នកចង់ញ៉ាំអីឬត្រូវអ្នកតើលោកចង់ពិសាអីយើងឆ្លើយថា coke please អាស้มកូកាកូឡាណែអញ្ចឹងទៅណែ ជាអ៉ាព្រលីសនឹងមានន័យថាសុំមានន័យថាយើងទៅទួលដោយការគួសុំណែទៅទួលអូខេ អណៈឥឡូវនារីគាត់ do you me do you want a coffee នារីគាត់សួរខ្ញុំ do you want a coffee តើលោកចង់ញ៉ាំកាហ្វេទេណា do you want a coffee ខ្ញុំថា yes please សុជាតិនឹងគាត់ឆ្លើយថា yes please សុជាតិថាអូខេកាហ្វេក៏បានដែរឬក៏កាហ្វេកាហ្វេមានអីល្អតាអញ្ចឹងណាមែនថាយើងយល់ស្របណាយើងយល់ស្របទៅនឹងអ្វីដែលអ្នកគេឲ្យដបងមកអញ្ចឹងសូមយកអានឹងមកចោះណាសូមយកមកចោះឬក៏បាទខ្ញុំយកវាណាអញ្ចឹង yes please អូខេ យ៉ាងឲ្យពួកនាងយល់ហិកន្លែងនេះក្នុងការប្រើប្រាស់នេះបើសិនជាយល់ឬក៏មិនយល់សូមជួយខមមិនប្រាប់ផងណាតទៅទៀត please ចំណុចទី4 use please do to encourage somebody to do something ណាប្រ please do នឹងដើម្បីណាដើម្បីគេដើម្បីអនុញ្ញាតឲ្យអ្នកណាម្នាក់ធ្វើអ្វីមួយឬក៏ជំរុញឲ្យអ្នកណាម្នាក់ធ្វើអ្វីអ្វីមួយអូខេឥឡូវយើងមើល ដតើគាត់និយាយថាកូនស្រីនឹងគាត់និយាយថា I want to visit our grandma on Sunday ណា I want to visit our grandma on Sunday ខ្ញុំចង់ទៅលេងណាអឺលោកយាយរបស់យើងនៅថ្ងៃច័ន្ទនេះណាអូខេអញ្ចឹងម៉ាដើគាត់ថា please do ណាអូខេកូនទៅចុះណាអូខេធ្វើចុះកូនឬទៅសូមសូមធ្វើចុះណាកូនណាអូខេ please do ណាអូខេអឺអឺ please do នឹងមានន័យថា please visit your grandmother ណា please visit your, your grandmother យ៉ាងណាអスタッフគាត់និយាយថា can i leave early today boss តើខ្ញុំអាចចេញមុនបានទេឬក៏ចេញលឿនបានទេថ្ងៃនេះមេយ៉ាងណាណាយើងនិយាយមេយើងឲ្យមេយើងថា please do ណាចឹងថាធ្វើចុះមានថាចេញចុះចេញលឿនចុះអត់អីទេណាឬក៏សូមចេញលឿនចុះអត់អីទេថ្ងៃនេះព្រោះមិនសូវរវល់ដែរណា please do អូខេតទៅទៀត please use oh please oh please នឹង to express anger or disbelief ចឹងប្រើពាក្យ please នឹងអាដើម្បីបង្ហាញនៅការខឹងណាការខឹងសម្បាឬក៏ការការមិនជឿណាបង្ហាញនៅកំហឹងឬក៏ការមិនជឿចំពោះអ្នកណាអ្នកណាម្នាក់អូខេ boss ក៏ថា why are you late why are you late ណាហេតុអីក៏អ្នកមក មកយឺតណា why are you late ហេតុអីក៏ឯងមកយឺតអញ្ចឹងអឺ staff គាត់ថា my car broke down ឡានខ្ញុំខូចណា my car broke down ណាឡានខ្ញុំខូចអញ្ចឹងអឺ may គាត់ថា oh please ណា oh please ហ្នឹងមានន័យថា oh please និយាយអូហ្វេអញ្ចឹងណាបើថាកុំកុហកខ្ញុំមិនជឿទេកាលណានិយាយ oh please អញ្ចឹងទេមានន័យថាខ្ញុំមិនជឿទេឬក៏កុំកុហកណា អានការនិយាយដោយដោយដោយកំហឹងឬក៏ដោយដោយការមិនជឿណាអូ please ណាអូខេតោះទៀត why ប្រពន្ធម្ដងសួរថា why don't you answer your phone ណា why don't you answer your phone ហាត់អ្វីក៏បងមិនលើកទូរស័ព្ទរបស់បងណាឬក៏ហាត់អ្វីក៏អ្នកមិនលើកទូរស័ព្ទរបស់អ្នកអញ្ចឹងណាប្រពន្ធថាឲ្យប្ដីអញ្ចឹងណាអញ្ចឹងប្ដីក៏ថា i didn't hear it ring ណ yeah. ា i didn't hear it ring ខ្ញុំមិនបានឮវារោទេណាបងមិនបានឮវារោទេអញ្ចឹងទៅប្រពន្ធក៏ថាអូ please ប្រពន្ធថាក៏ហក់ខ្ញុំមិនជឿទេឬចង់និយាយអញ្ចឹងណានិយាយដល់កំហឹងឬក៏និយាយដល់ដល់មិនជឿអូខេអូខេយើង โอเคយើងចប់ត្រឹមនេះហើយអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់អឺសង្ឃឹមថាអ្នកទាំងអស់គ្នាបានយល់ច្បាស់ជាងមុននៅការប្រើប្រាស់ពាក្យ please នេះអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីពាក្យ please ED ដែលមាន ED នៅខាងក្រោយដើម្បីឲ្យអ្នកទាំងអស់គ្នាបានយល់ច្បាស់ពីការប្រើប្រាស់របស់វាអូខេអរគុណអ្នកទាំងអស់គ្នាជម្រាបលាបាយបាយសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាជារៀងទៀតដែលខ្ញុំនឹងផុសជាបន្តបបន្ទាប់